ម្រាបសួរបងប្អូនទាំងគ្នាជួបមួយបងស្រីលីលីទៀតហើយបងប្អូនយើងចាឡាយពីជនចូលថ្មីដល់ក៏ដូចជាតាកម៉ាសម្រាប់បងប្អូនដែលរកតាកម៉ាដែលតម្លៃធូរថ្លៃតាបងប្អូននេះយើងមានតាកម៉ាពណ៌ខ្មៅពីពណ៌មានតែពណ៌ខ្មៅពណ៌ក្រហមពណ៌ខៀវឯដែលតម្លៃធូរអញ្ចឹងឥឡូវយើងកំពុងតានេះរៀបចំសម្អាតចាប់គ្រឿងចូលនិងលាងខាងក្នុងម៉ាស៊ីនឲ្យបងប្អូនមិនបារម្ភទេយើងមានប្រើជាតិមេអីទេព្រោះយើងកំពុងធ្វើការលាងនោះមានប្រើជាតិមេអីទេយើងលាងដោយប្រើម៉ាស៊ីនដោយប្រើនេះហ៎បងប្រេងចាយើងលាងដោយប្រើប្រេងយកប្រេងបាប់លេខណាបងខ្ញុំយកប្រេងហ្នឹងទៅលាយជាមួយស្បូយកមកដុសយកមកលាងឲ្យយើងមានប្រើមេអីទេមិនបាច់ភ័យថាខ្លាចធ្លាក់ម៉ាស៊ីនឬក៏អីប្រើមេប្រើអីអត់ទេណាយើងមានប្រើជាតិកាត់ប្រើអីទេបងបងយើងអត់គ្នាមិនប្រមណាចានេះកំពុងធ្វើការលាងសម្អាតអបងបងស្អាតបងស្រីម្នាក់មួយម្នាក់មួយមកដើម្បីឲ្យឡើងវិយួរច្រើនជាងនេះពីថ្ងៃនេះទៅបងស្រីអត់ឲ្យបងបងញ៉ៃញ៉ៃទៀតទេបើសិនជាបងស្រីឡាយនៅក្នុងពេកឡាយនៅក្នុងក្លៀងជាទូចគឺបងស្រីឡាយពេកជាទូចតែម្ដងឡាយក្នុងក្លៀងលីឆាយបងស្រីឡាយក្នុងពេកលីឆាយតែម្ដងបងបងបងមើលទៅមានអារម្មណ៍ថាញ៉ៃញ៉ៃណាក្រហមក្រហមមិនមែនបងក្រហមហ្នឹង15កន្លះបង15506ធុងវែងឯជុំខ្ញុំមើលសិនបងធុងខ្លីណាបង06ពណ៌ក្រហម15កន្លះតាកម៉ាខ្មៅថ្លៃម៉ានចាបងបងជួយแชร์សិនមកបងបងស្អែបងស្រីឡើងវិយោច្រើនជាងនេះតិចមកណាចាំបងស្រីដាក់តម្លៃរជនដែលល្អជូនបងបងហ្មងណាហើយតាកម៉ានេះក៏យើងនៅរៀបចំបន្ថែមច្រើនទៀតឥឡូវយើងទៅចាប់នេះចាប់ដើមបងបងឃើញហើយយើងចាប់ដើមចាប់គ្រឿងចូលវិញនេះក៏យើងដោះមើលឆែកមើលនេះយើងចាប់ដើមចាប់គ្រឿងឲ្យចូលវិញហ្នឹងបងបងឃើញហេនេះក៏យើងដោះឲ្យគឺយើងដោះយកមកសម្អាតឥឡូវយើងកំពុងធ្វើការចាប់ចូលវិញបណ្ដាលទៅហើយហើយយើងនៅធ្វើការលេងនៅពលខាងក្រមទៀតនេះនិយាយរំទៅដាក់តម្លៃដែលថារៀបចំជូនបងបងមកស្អាតហើយនេះយើងនៅរៀបចំលេងពលក្រមលេងឲ្យបងបងទៀតនេះឃើញទេតាកម៉ាសុំ6ទៅមកដល់យើងទៅធ្វើការលាងសម្អាតផឹកមិញនេះឯងហើយយើងឥឡូវចាប់គ្រឿងចូលឲ្យហើយស្អែកនេះយើងចាប់ដើមឆែកមើលប្រព័ន្ធភ្លើងហើយយើងគាត់សាកមើលយើងឆែកមើលគ្រឿងថាខ្វះគ្រឿងអីខ្លះគ្រឿងបន្លាស់អីខ្វះខ្លះយើងទិញដែរគ្រប់ចំនួនចាយើងឆែកមើលប្រព័ន្ធភ្លើងមានខូចអីអត់អីអត់ហើយត្រូវតុបតែងថែមតិចទៀតចានេះព្រោះឥឡូវនេះយើងអត់បានតុបតែងអីទេព្រោះរដ្ឋសារជនទៅម្ដងយើងធ្វើការលាងសម្អាតសិនហើយចំពោះតាកម៉ានេះបងបងចង់បាននេះបងតម្លៃគឺត្រឹមតែ18500ទេចាគឺ18500ដែលជាតម្លៃចុះជូនបងប្អូនទៀតតាកម៉ានេះមកណាជាប្រភេទធុងវែងនេះតាកម៉ាពណ៌ខ្មៅទ្រង់វែងចំពោះតម្លៃវិញគឺត្រឹមតែ18500ទេជាតម្លៃដែលចុះជូនបងប្អូនយើងទៀតនេះក៏យើងធ្វើការចាប់គ្រឿងចូលបដាបដារៀបចំបដាបដាហើយយើងនៅធ្វើការពេលរៀបចំហើយនេះយើងឆែកមើលប្រព័ន្ធភ្លើងឆែកមើលយើងរត់សារមានបញ្ហាអត់អីអត់ចាហើយយើងនឹងរៀបចំតុបតែងទៀតចានេះស្អាតខ្លាំងណាពណ៌ខ្មៅនេះទៅនាយជួនបងបងណាជាប្រភេទរយន្តមួយស្អាតតែម្ដងហើយតាកូម៉ានេះគឺប្រភេទឆ្នាំ Pro 5ហ្មងណាជាប្រភេទឆ្នាំ Pro 5ធំវែងស្អាតមែនតើបងបងមើលឃើញទេថ្មីស្អាតណាស់ឃើញទេថ្មីស្អាតហ្មងណាបងបងយើងអានេះក៏បាំងការពារសាច់ភុកសាច់អីចូលគេដាក់កម្លោចសាច់ចូលដល់ក្នុងអញ្ចឹងវាបាក់ធ្វើការលាងសម្អាតឃើញទេថ្មីហ្មងបងឃើញទេថ្មីខ្លាំងណារយន្តអញ្ចឹងគឺបងបងងាយស្រួលមើលហើយម៉ាស៊ីនអីក៏ថ្មីដែរយើងធ្វើការលាងសម្អាតបងបងនេះរៀបចំលាងសម្អាតដែរមិនបារម្ភថាយើងប្រើជាតិកាត់ប្រើជាតិមេ
យកមកលាងសម្អាតអត់អីណាបងណាអរេមិនបាច់បារម្ភទេយើងអត់មានប្រើជាតិកាត់ជាតិមេអីទេយើងគ្រាន់តែប្រើទឹកសាប៊ូយើងធម្មតាលាយជាមួយផេងអឺផេងបាប់លេខហើយយើងធ្វើការលាងសម្អាតបងបងនៅផ្ទះក៏ចង់លាងសម្អាតម៉ាស៊ីនឡានបងបងគ្រាន់តែយកផេងបាប់លេខចាស់ដែលនៅសល់ពីយើងដូរផេងបាប់លេខយើងដូរហ្នឹងណាបងបងយកចាស់ហ្នឹងយកទៅលាយជាមួយទឹកសាប៊ូយើងធម្មតាទៅហើយធ្វើការលាងទៅអត់ជាបញ្ហាទេណាបងបងសម្រាប់បងបងដែលចង់ថានៅផ្ទះលាងសម្អាតខ្លួនឯងធ្វើតែប៉ុណ្្នឹងទៅគឺបានហើយចាគឺស្អាតជ្រះស្អាតហ្មងណាហើយដីអីវាសឹកកាន់នេះយើងប្រើលាងអញ្ចឹងហ៎ពេលយើងជីកទៅដីអីវាកាន់ដីច្រើននេះស្អាតប៉ុន្តែនេះពណ៌ខ្មៅបងបងធំវែងឆ្នាំ Pro 5ជាប្រភេទរយន្តប៉ុង1ចាជាប្រភេទរយន្តប៉ុង1ណាបងបងយើងតាបងបងទាំងអស់គ្នាសាមអ្នកមួយសាមអ្នកមួយណាចាំប្អូនត្រូវចូលដល់ប្រភេទផ្សេងទៀតនេះខាងក្នុងហើយបងយើងធ្វើការដោះគ្រឿងអស់ហើយឥឡូវយើងចាប់ចូលបដាបដាហើយថ្ងៃស្អែកនេះគឺយើងរៀបចំចាប់ចូលវិញអស់ហើយចាថ្ងៃស្អែកនេះគឺយើងរៀបចំចាប់ចូលអស់ហើយនៅតែឆែកមើលប្រព័ន្ធភ្លើងឲ្យតិចទេចាហើយនឹងតបតែងតិចជូនបងបងយើងទៀតនិយាយរំទៅតម្លៃដែលដាក់ជូនបងបងហ្នឹងគឺតម្លៃរៀបចំមកស្អាតឲ្យតែម្ដងតម្លៃរៀបចំមកស្អាតបងណាតម្លៃដែលដាក់ជូនបងបងហ្នឹងគឺជាតម្លៃដែលយើងចង់បានតិចទួចយើងចង់បានទៀតហើយជាតម្លៃមួយដែលរៀបចំជូនបងបងមកស្អាតយកទៅប្រើប្រាស់តែម្ដងបងបងអត់មានចំណាយប្រាក់ទៅធ្វើនៅក្រៅអស់លុយមកកណោពីកណោទៀតគឺអត់ទេចាហើយយើងធ្វើការធានាជូនសម្រាប់បងបងដែលធ្វើការសេគឺបងស្រីធ្វើការធានាជូនរយៈពេលគឺ3ខែទៅលើម៉ាស៊ីននឹងប្រអប់លេខចាជើងក្រោមគឺ1ខែតែបងអត់សេទេគឺបងស្រីធានាតែ1ខែទេឬក៏2ខែតែប៉ុណ្្នឹងឯងហ្មងណាចាតោះមកយើងធ្វើការថែមជូននៅប្រេងម៉ាស៊ីនប្រេងប្រអប់លេខជូនបងបងមួយឈុតទៀតចាបន្ថែមជូននៅប្រេងម៉ាស៊ីនប្រេងប្រអប់លេខជូនបងបងទាំងអស់គ្នាមួយឈុតទៀតចាអូអញ្ចឹងគឺថាល្អខ្លាំងមែនតើសម្រាប់បងបងដែលចង់បានប្រភេទយន្តដែលមានគុណភាពបងបងកុំភ្លេចអញ្ជើញមកមើលនៅក្នុងឃ្លាំងជាតិទូច656ក៏ដូចជាឃ្លាំងលីឆៃ696បងណាចាគឺយើងមានប្រភេទយន្តតាកម៉ាធនរានិច35ធាដែលជាប្រភេទ pick up ហ្នឹងគឺមានច្រើននៅបងបងជ្រើសរើសចាសម្រាប់ប្រភេទ Highlander ក៏យើងមានដែរណាបងណា Highlander បងបងណាចង់បាន Highlander ក៏មានដែរយើងមានខ្មៅនិងមានពណ៌កយតើបងបងសាមអ្នកមួយសាមអ្នកមួយណាសាមអ្នកមួយសាមអ្នកមួយលុយស៊ីលុយស៊ី300លុយអាយបងតើបងធ្វើការកម្ងបងណាធ្វើការកម្ងលុយស៊ី300លុយអស់ហើយដល់តើថាអំទុកហើយទៅយើងមានចូលមកទៀតតើបងបងណាស្រឡាញ់ដូចនេះ35ធៀបពណ៌សនេះ35ធៀបពណ៌សនេះចាក៏ទៅតែមកដល់ថ្មីដែរបងបងយើងនេះសិតតែទៅមកដល់ថ្មីថ្មីទាំងអស់នេះគឺពណ៌សបងណានេះ35ធៀបពណ៌សឆ្នាំគឺឆ្នាំ Pro 5ចាស្អាតខ្លាំងមែនតើចាពណ៌ក្រហមមែនបងពណ៌ក្រហម15កន្លះតិចបងស្រីបង្ហាញជូនពណ៌ក្រហមណាតិចបងស្រីធ្វើការបង្ហាញជូនពណ៌ក្រហមតើឥឡូវបងបងស្អាតឲ្យបងស្រីម្នាក់មួយសិនមកចាំបងស្រីបង្ហាញជូនស្អាតមែនតើនេះបងបងពណ៌សឯងទៅមកដល់ថ្មីឆ្នាំគឺឆ្នាំ Pro 5ហ្នឹងណាឆ្នាំគឺឆ្នាំ Pro 5ស្អាតខ្លាំងមែនតើចានេះពណ៌សតិចបងស្រីបង្ហាញខាងក្នុងជូននិយាយដល់តើរថយន្តនេះយើងរៀបចំបន្តឲ្យស្បួរទេចានេះតែយើងធ្វើការសម្អាតនិងប៉ូលីរួចរាល់ហើយយើងនៅរៀបចំខាងក្នុងបន្ថែមទៀតគឺហើយតែម្ដងនេះពណ៌សសម្រាប់ពណ៌សបងបងដែលចង់បានគឺបងស្រីមានច្រើនគ្រឿងណារូបរាងអញ្ចឹងណាគឺរូបរាងបែបហ្នឹងបងស្រីមានច្រើនគ្រឿងមានតាំងពីឆ្នាំ Pro 5 Pro 6រូបរាងអញ្ចឹងបងណាមានឆ្នាំ Pro 5 Pro 6អញ្ចឹងតើបងបងណាឆ្លាញ់ពេញចិត្តចង់បានប្រភេទនេះខមមិនដាក់តម្លៃបងណាដាក់តម្លៃបងស្រីនឹងដាក់តម្លៃដែរល្អជូនបងបង
បងបងខមមិនពាកតម្លៃបងណាខមមិនពាកតម្លៃមានផ្លាក់លេខយ៉ាងផ្លាក់លេខនោះអស់ហើយបងតម្លៃមិនដែរចាបងដាតើបងបងខមមិនពាកតម្លៃម្នាក់មួយមកដាក់តម្លៃល្អឲ្យបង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 ខមមិនពាកតម្លៃម្នាក់មួយមកចាខមមិនពាកតម្លៃម្នាក់មួយមកបងបងបងស្រីដាក់តម្លៃល្អឲ្យបងបងតែម្ដងណាចំពោះសបកកង់មិនថាសបកកង់បងណាចំពោះសបកកង់ឲ្យតស្ទើសបកកង់ស្ទើឬក៏ delay ទៀតគឺយើងដោថ្មីជូនតែម្ដងនេះចុចតិចណាតែចុចតិចណាចុចស្ទើណាចុចតែហ៊ីវហ៊ីវនេះចុចអស់ហើយអូចុចខំទៀតនេះស្អាតខ្លាំងមែនតើបងបងពណ៌សណាឯ35ធាពណ៌សឆ្នាំប្រូ5បងបងណាឆ្លាញ់ពេញចិត្តខមមិនពាក្យថាតម្លៃបងណាខមមិនពាក្យថាតម្លៃតើបងបងខមមិនទាំងអស់គ្នាមកជិះពេលដាក់ការតម្លៃបងណាឆ្នាំប្រូ5រូបរាងបែបហ្នឹងគឺមានច្រើនគ្រឿងមានស្រូ5មានស្រូ6បងបងយើងមានស្រូ5មានស្រូ6បងណាមានស្រូ5មានស្រូ6ចានេះមានស្រូ5មានស្រូ6បងបងឆ្លាញ់ពេញចិត្តខមមិនពាក្យថាតម្លៃខមមិនតម្លៃបងណាហើយនេះខាងក្នុងរថយន្តខាងក្នុងរថយន្តបងបងគឺយើងកំពុងយើងទៅចាប់ដើមចាប់ចូលគ្រឿងខ្លះខ្លះទេយើងនៅបន្ថែមទៀតអានេះអីនៅកំញៀងក្បាលនៅឡើយទេចានេះបងបងឃើញទេចាដាក់ខាងក្នុងតាប់លោអីគឺយើងសម្អាតឲ្យអស់ហើយឡើងថ្មីហ្មងណាសម្អាតឲ្យអស់ហើយបងបងឃើញទេឡើងថ្មីជ្រឹងតែម្ដងកញ្ញាថ្មីជ្រឹងតែម្ដងចានេះកញ្ញានេះថ្ងៃស្អែកគឺរួចរាល់ហ្មងបើបងបងឆ្លាញ់ពណ៌សនេះអញ្ជើញមកមើលមកតែបងបងមើលទៅចំណុចណាខ្វះខាតគឺយើងរៀបចំបិញបន្ថែមជូនបងបងណារៀបចំបិញបន្ថែមជូនបងបងយើងតែម្ដងពណ៌សឆ្នាំប្រូ5ចំពោះតម្លៃគឺល្អខ្លាំងមែនតើតម្លៃគឺគិតជូនបងបងយើងត្រឹមតែ16ជាងទេតម្លៃគឺយើងលក់ជូនបងបងក្រោម17បងណាតម្លៃគឺក្រោម17សម្រាប់ប្រភេទឆ្នាំប្រូ5ប្រូ5នេះគឺយើងលក់ជូនបងបងក្រោម17បងណាក្រោម17ប្រូ5ពណ៌សនេះតម្លៃគឺក្រោម17បងណា17ហ្នឹងគឺ17,000យើងលក់ក្រោម17,000ណាបងបងពណ៌ស05មានច្រើនគ្រឿងឲ្យបងបងជ្រើសរើសតម្លៃវិញលក់ជូនបងបងក្រោម17,000ចាតម្លៃគឺក្រោម17,000បងណាអូយស្អាតខ្លាំងមែនតើពណ៌សចាតោះបងបងឆ្លាញ់ពេញចិត្តដាក់បេះដូងឲ្យបងអូនស្រីម្នាក់មួយណាដាក់បេះដូងបងអូនស្រីម្នាក់មួយនេះបងបងឡាងគឺមូតែម្ដងនេះប៉ិតតិចតួចតែគ្នាប៉ិតតិចតិចទេបងនេះប៉ិតឡើងនេះតិចវាហៅវាដូចខ្ទាតក្របគ្រោះលើអញ្ចឹងណាហើយយើងធ្វើការតោនស្ងួតទៅគឺបាត់ហ្មងអត់មានចាំបាច់ទៅប្រហែលឯងក៏ប៉ិតដូចខ្ទាតក្របគ្រោះតែប៉ុណ្្នឹងឯងយើងធ្វើការតោនស្ងួតទៅគឺបាត់ហ្មងនេះតនីជួនបងបងថាបងបងមកមើលដឹងតែពេញចិត្តពេញហារតីហ្មងណាបងបងដឹងតែស្រឡាញ់ហ្មងចាពីព្រោះមានជំរឿមកមើលមកគ្រឿងហ្នឹងអត់ស្រឡាញ់ក៏មានផ្សេងទៀតដែរបើបងមកមើលមួយហ្នឹងអត់ស្រឡាញ់ក៏មានផ្សេងទៀតដែរពីព្រោះមានច្រើនណាស់ណាបងបងអញ្ចឹងតម្លៃលក់ជូនបងបងក្រោម17,000យើងលក់ក្នុងតម្លៃក្រោម17,000ចាក្រោម17,000បងណានេះតើមិញមានបងបងសុំមើលពណ៌ក្រហមច្រើនអញ្ចឹងបងស្រីតោះបងស្រីចូលដល់ពណ៌ក្រហមឲ្យបងបងយើងហើយនៅទីតើបងស្រីចូលដល់ចាចាសុស្ដីបងសុស្ដីបង BK សុស្ដីបងអឺបងច័ន្ទត្រាសុស្ដីបងលីស៊ីងចាមកគ្រឿងនេះតម្លៃ16ជាងឯណាបងបងក្រុមគឺនិយាយរំទៅក្រោម17,000យើងលក់ជូនបងបងចាសុស្ដីបងលីលីសុស្ដីបងបងសានមកបាំងកាឡាមានបងតិចទៀតបងជូនណាសុស្ដីបងប្រត្រាសុស្ដីបងកសាស្អាតណាស់បងពណ៌សស្អាតបងពណ៌សបងឃើញអាហ្នឹងស្អាតតែមើលបងឃើញអាមួយទៀតក៏ស្អាតដែរ
ចាឥឡូវកុំឲ្យបងបងចាំយូរចូលមកដល់ពណ៌ក្រហមពីព្រោះមិញមានបងបងសួរក្រហមច្រើនប្រភេទពណ៌ក្រហមគឺតម្លៃធូរហ្នឹងណានិយាយរំទៅដូចប្រាប់បងបងអញ្ចឹងបើបងរកតម្លៃធូរគឺយើងមានដែរប៉ុន្តែមានជាប្រភេទពណ៌ខ្មៅពណ៌ក្រហមពណ៌ទឹកបិចអីចឹងទៅចាបើបងរកសតប្រាក់តម្លៃធូរគឺអត់មានទេពីព្រោះយើងនាំចូលមកសិតតែជាប្រភេទរជនស្អាតស្អាតចាសិនតែជាប្រភេទរជនស្អាតស្អាតអញ្ចឹងយើងមានជាប្រភេទរជនណាពណ៌សពណ៌ទឹកប្រាក់តម្លៃធូរធូរអីគឺអត់មានទេបងបងរកសទឹកប្រាក់14 15អីគឺរត់តែអត់មានតែម្ដងណាចាចាស្ដីបងនីចាសស្ដីបងបងទាំងអស់គ្នាតើបងបងសាបងស្រីម្នាក់មួយម្នាក់មួយចានេះគឺប្រភេទរជន Nexam Frontier ពណ៌ក្រហមឆ្នាំវិញគឺឆ្នាំ Pro 6បងបង Nexam Frontier ពណ៌ក្រហមឆ្នាំវិញគឺឆ្នាំ Pro 6ស្អាតខ្លាំងណាបងបងយើងក្រហមនេះគឺស្អាតខ្លាំងមែនតើចាតម្លៃគឺល្អមែនតើតើបងអេអេវាបឺតស្ទីងហ៎តម្លៃកុំឲ្យបឺតបែរថាបឺតទេតម្លៃគឺល្អខ្លាំងមែនតើសម្រាប់បងបងស្រឡាញ់ប្រភេទមួយគ្រឿងនេះចាតើបងបងដែរស្រឡាញ់ប្រភេទរជន Nexam Frontier ពណ៌នេះខមមិនដាក់តម្លៃឲ្យបងស្រីម្នាក់មួយបងស្រីដាក់តម្លៃល្អឲ្យបងបងតែម្ដងបងបងខមមិនពាកតម្លៃឲ្យបងស្រីម្នាក់មួយមកបងស្រីដាក់តម្លៃដាក់ល្អឲ្យបងបងតែម្ដងនេះយើងធ្វើការរៀបចំបដាបដាឲ្យនិយាយរំទៅរជននេះបងមកមើលគឺយកចេញបានតែម្ដងណាបងមកមើលងាកហ្នឹងចេញងាកហ្នឹងក៏បានណាចានេះគ្នាស្អាតមែនតើបងបងយើងនេះនៅតែខ្វះខាតតិចតួចទៀតយើងពេញបន្ថែមទៀតគឺរួចរាល់ហ្មងណានេះស្អាតខ្លាំងមែនតើចានេះទី3ប្រន្ទាពណ៌ក្រហមខាងក្នុងគឺពណ៌បែបហ្នឹងហ្មងណាខាងក្នុងគឺពណ៌ប្រផេះអញ្ចឹងបងបងប្រើទៅអត់ងាយប្រឡាក់ទេយើងអត់ប្រាកដក្នុងការថែទាំហ្នឹងណាបងបងតនីជនថារជនគឺមូល 100% តនីជនបងបងយើងណាចាសស្ដីបងភិរៈសស្ដីបងតើបងបងខមមិនបងបងខមមិនតម្លៃម្នាក់មួយណាបងបងណាស្រឡាញ់ពណ៌ក្រហមស្រឡាញ់ពណ៌ក្រហមណាខមមិនពាក្យថាតម្លៃឲ្យបងម្នាក់មួយស្រឡាញ់ក្រហមខមមិនពាក្យថាតម្លៃឲ្យបងម្នាក់មួយណាឬក៏សរសេរពាក្យថាស្រឡាញ់ឲ្យបងម្នាក់មួយមកបងស្រីនឹងប្រាប់តម្លៃជូនបងបងណាចឹងទេបងបងសេពាក្យថាស្រឡាញ់ម្នាក់មួយមកបងស្រីដាក់តម្លៃជូនបងបងតែម្ដងស្អាតខ្លាំងមែនតែនតែនណានេះតាសស្ដីបងបងចូលមើលក្រោយក្រោយបានស្អាតបងស្រីហើយណាបើថានៅទេស្អាតបងស្រីម្នាក់មួយមកបងបងទាំងអស់គ្នា100នាក់ជាងស្អាតតែម្នាក់មួយម្នាក់មួយមកបានហើយបងបងចានេះពណ៌ក្រហមស្អាតខ្លាំងបើបងបើយើងឲ្យ10000ហើយអូបងរំលោះមួយខែ100ជាងឯងបងសល់កតុយចា100ជាងទេ100ស្ដើងឯហ្នឹងបងណានេះស្អាតណាបងពណ៌ក្រហមក្រហមតម្លៃតម្លៃចាបងតោះក៏មិនតម្លៃម្នាក់មួយតម្លៃម្នាក់មួយមកបងបងតម្លៃគឺល្អឯងបងបងហ្មងណាល្អខ្លាំងហ្មងហើយបងបងមកមើលទៅបើសិនជាកន្លែងណាដែលស្ទើរឬខ្វះខាតចំណុចណាមួយខ្វះខាតបងបងប្រាប់ខាងឃ្លាំងប្រាប់ខាងក្រុមការងារបងស្រីគឺគេនឹងរៀបចំជូនបងបងមកស្អាតហ្មងណាចាសស្ដីបងវិសាស្ដីបងគឹមលៀងចាចំពោះតម្លៃវិញគឺត្រឹមតែតម្លៃគឺត្រឹមតែ 15,500 ទេណាបងបងឆ្នាំគឺឆ្នាំ Pro 6តម្លៃគឺ 15,500 ជាតម្លៃចុះជូនបងប្អូនយើងទៀតចាជាតម្លៃចុះជូនបងបងទៀតណារថយន្តគឺស្អាតខ្លាំងមែនតើនេះរថយន្តគឺស្អាតខ្លាំងមែនតើនតម្លៃត្រឹមតែ 10,000 15,500 ទេ
ជាតម្លៃចោះជូនបងបងទៀតណាជាតម្លៃចោះជូនបងបងយើងទៀតចាអូយប្រញាប់ឡើងបងបងយើងរឺរន់ឡើងចាធ្វើការធានាឲ្យបងបងរយៈពេល2ខែទៀតទៅលើម៉ាសិននិងប្រអប់លេខតែបងបងមិនបាច់បារម្ភទេតែពីខាងឃ្លាំងយើងគឺមានទំនួលខុសត្រូវត្រឹមត្រូវមានទំនួលខុសត្រូវច្បាស់លាស់បងណាគឺរថយន្តមានបញ្ហាគឺយើងធ្វើជូនបងបងយើងប៉ិតប៉ិតចាមិនមែនកុហកបោកប្រាស់និយាយខ្មោចទេណាបងបងយើងការធានាគឺធានាជាក់ស្ដែងយ៉ាងប៉ិតប្រកបចាប្រំធាពណ៌ប្រផេះស្រោ5មែនបងប្រំធាប្រផេះស្រោ5អើនិយាយរួមតើបងយកស្រោ5 SE ឬក៏ LE ពីព្រោះតម្លៃ SE និង LE គឺខុសគ្នាបងណាអញ្ចឹងបងជួយបញ្ជាក់ថាយក SE ឬក៏ LE ពណ៌ទឹកប្រាក់មានអ្ហ៎ពណ៌ទឹកប្រាក់មានបងមកកណោរឿងសនឹងទឹកប្រាក់ហ្នឹងគឺអត់ឲ្យអត់ឲ្យអត់ហ្មងណាបងណាសនឹងទឹកប្រាក់ហ្នឹងគឺអត់គឺនិយាយរួមតើសបោហ្មងអត់ដែរអត់ទេចាតោះអញ្ចឹងបងបងយើងតាយើងចូលដល់រជនខាងក្នុងខាងក្នុងទៀតចាចូលដល់រជនខាងក្នុងខាងក្នុងទៀតបងណាចូលដល់រជនខាងក្នុងទៀតចានេះគឺជាប្រភេទរជនខាងក្នុងទៀតតោះមកណែនាំប្រភេទនេះស្មោឲ្យបងមួយមកណែនាំប្រភេទរជននេះ35ទៀតនេះស្មោពណ៌សប្រភេទនេះស្មោនេះគឺបងស្រីមានទឹកប្រាក់និងមានសណាប្រភេទនេះស្មោបងបងណាស្រឡាញ់បងស្រីមានទឹកប្រាក់និងមានពណ៌សចាយើងមានពណ៌ទឹកប្រាក់មានពណ៌សប្រភេទនេះស្មោជាប្រភេទរជនដែលប្រើប៉ង់ភ្លើងហើយប៉ង់ភ្លើងនេះប្រើសម្រាប់ឡើងភ្នំចុះភ្នំឬក៏បងបងប្រើការទឹកធ្ងន់ប្រើការអូសខ្លាំងគឺបងបងប្រើបច្ចុប្បន្នលើប៊ូតុងប៉ង់ភ្លើងប្រភេទប៉ង់ភ្លើងនេះជាទូទៅយើងអាចប្រើជំនួសកម្ពតាបានណាបងណានេះជាប្រភេទរជន LE ចាឆ្នាំវិញគឺឆ្នាំ Pro 5អញ្ចឹងប្រភេទប៉ង់ភ្លើងនេះនេះបងនេះស្មោណាប្រើប៉ង់ភ្លើងប្រភេទនេះស្មោនេះមានយ៉ាន់វិញគឺយ៉ាន់នេះ16កាំមកវាមានយ៉ាន់6មានប៊ូតុងប៉ង់ភ្លើងចាខាងក្នុងវាគឺពណ៌ប្លែកខាងក្នុងវាប្លែកពីប្រភេទដែលអត់មានប៉ង់ភ្លើងណាពណ៌វាយ៉ាងពណ៌ខ្មៅពណ៌យ៉ាងកម៉ៅខាងក្នុងឲ្យស្អាតមែនតើចាប្រភេទប៉ង់ភ្លើងនេះគឺបងស្រីមាន2គ្រឿងចាមានពណ៌ទឹកប្រាក់និងពណ៌សតែម្ដងជាពណ៌ដែលលក់ដាច់ខ្លាំងណាជាពណ៌ដែលលក់ដាច់ខ្លាំងតែម្ដងបងបងយើងមានពណ៌សនិងពណ៌ទឹកប្រាក់ចាមានលុយកក់បង់រំលោះបានអត់ចាអត់លុយកក់បង់រំលោះបានបងនៅខាងណាវិញចាបងនៅខាងណាវិញតម្លៃប្រមាណបងតម្លៃមួយណាដែរបងអសរថៃចាមានធុងវែងអត់ធុងវែងមានតែបងធុងវែងយើងមានតាកុមារនេះ35ធាធុងវែងយើងលក់អស់ហើយប៉ុន្តែយើងមានជាលក្ខណៈកາງសម្រាប់តធុងវែងឲ្យបងបងយើងដែលគាត់ចង់ប្រើជាប្រភេទធុងវែងយើងមានជារបៀបកາງតធុងហ្នឹងបងណាហើយពណ៌សនេះអត់ទាន់បានសម្អាតទេខាងក្នុងឯគឺនៅប្រឡាក់ដីទាំងអស់បើយើងអត់ទាន់បានសម្អាតប្រភេទនេះគឺជាប្រភេទបងភ្លើងអញ្ចឹងខាងក្នុងវាគឺពណ៌រៀងក្រមៅបងណាខាងក្នុងវាគឺពណ៌រៀងក្រមៅកន្លែងបងស្រីគឺប្រាប់បងបងត្រង់ត្រង់ចាកន្លែងខ្លះគឺគេអត់ប្រាប់បងបងត្រង់ទេចាគេអត់ប្រាប់បងបងត្រង់ទេតែកន្លែងបងគឺប្រាប់បងត្រង់ត្រង់ណាប្រភេទនេះស្អាតខ្លាំងមែនតើជាប្រភេទប្រើបងភ្លើងហើយនឹងមានជាដំបូលបើកអញ្ចឹងគឺល្អខ្លាំងមែនតើចាជាប្រភេទរជនដែលប្រើបងភ្លើងហើយនឹងមានដំបូលបើកទៀតអូយគេថាល្អខ្លាំងមែនតើសម្រាប់បងបងដែលចង់បានយកទៅប្រើប្រាស់ចាពណ៌សបងណាប្រភេទ LE ឆ្នាំ Pro 5ពណ៌សចាប្រភេទបងភ្លើងបងណាយើងមានពណ៌សនិងពណ៌ទឹកប្រាក់ចំពោះតម្លៃគឺដូចគ្នាជូនបងបងយើងចំពោះតម្លៃគឺគិតជូនក្នុងតម្លៃដូចគ្នាជូនបងបងទាំងអស់គ្នាណាគិតជូនក្នុងតម្លៃដូចគ្នាជូនបងបងទាំងអស់គ្នាចាចំពោះតម្លៃ
តើបងបងសាមអ្នកមួយសាមអ្នកមួយនេះ35ទៀតប្រភេទនេះស្មោប្រើបងភ្លើងមានពណ៌សនិងពណ៌ទឹកប្រាក់អញ្ចឹងបងបងណាឆ្លាញ់ខមមិនពាកតម្លៃឲ្យបងស្រីណាបងបងណាឆ្លាញ់ខមមិនពាកតម្លៃឲ្យបងស្រីបើសិនបងបងអត់ចង់បានទេគឺបងស្រីចូលដល់រយមផ្សេងទៀតចាបងស្រីចូលដល់រយមផ្សេងទៀតបើសិនបងបងអត់មានអ្នកឆ្លាញ់ចាតើបងបងសាអូនម្នាក់មួយម្នាក់មួយសាបងស្រីម្នាក់មួយម្នាក់មួយមកបងបងបងអមមានអ្នកឆ្លាញ់ទេគឺបងស្រីចូលដល់ប្រភេទរយមផ្សេងទៀតណាពេលដែលបងបងមើលការ like ចង់ comment បងបងអាចចុច comment បងបងចុច comment នៅប៉ះលើវីដេអូហើយចាំចុច comment ជួនកាលទៅអត់ឃើញ comment របស់បងបងទេអូទៅទី online បងកន្លះឡើយចានេះគឺពណ៌សឆ្នាំ05ប្រភេទបងភ្លើងបងណាប្រភេទបងភ្លើងបងបងយើងស្អាតខ្លាំងមែនតើចាស្អាតខ្លាំងមែនតើណាបងបងទាំងអស់គ្នាជាប្រភេទរយន្តដែលតើតែចូលមកដល់ថ្មីទេយើងមានសនិងមានពណ៌ទឹកប្រាក់ជាជម្រើសល្អសម្រាប់បងបងទាំងអស់គ្នាចាហើយខាងនេះគឺប្រភេទ LE ពណ៌ប្រផេះ LE ពណ៌ប្រផេះបងបងឃើញក្នុងឃ្លាំងជាទូចមានតែមួយគ្រឿងឯណាប៉ុន្តែក្នុងឃ្លាំងលីឆាយគឺមានច្រើនគ្រឿងពីព្រោះយើងមានពីរឃ្លាំងបងបងដឹងស្រាប់ហើយអញ្ចឹងនៅក្នុងយើងមាននៅក្នុងឃ្លាំងលីឆាយទៀតបងណាមាននៅក្នុងឃ្លាំងលីឆាយទៀតចាពណ៌ប្រផេះនេះអញ្ចឹងបងបងណាស្រឡាញ់ប្រផេះដាក់តម្លៃប្រផេះបងបងណាស្រឡាញ់ពណ៌សដាក់តម្លៃពណ៌សបងណាស្រឡាញ់ប្រផេះដាក់តម្លៃប្រផេះស្រឡាញ់ពណ៌សដាក់ថាតម្លៃពណ៌សចាំបងស្រីប្រាប់ពណ៌ប្រផេះនេះក៏ឆ្នាំ05ដូចគ្នាដែរបងណាប្រផេះនេះក៏ឆ្នាំ05ដូចគ្នាដែរអូយក្បាលបើកដល់ហើយតៃមកជាហៀងតាបងបងសាមអ្នកមួយណាតិចទៀតចាំបងស្រីបើកខាងក្នុងឲ្យមើលចាពណ៌ប្រផេះនេះគឺខាងក្នុងពណ៌ប្រផេះខាងក្នុងវាអពណ៌កម៉ៅដូចអាពណ៌អានេះស្មោមិនទេអានេះខាងក្នុងវាពណ៌រៀងប្រផេះអត់ខ្មៅដូចនេះស្មោឯណាបងបងចាហើយបងបងដែលមើលការ like complete ធ្វើការ like page ឲ្យបងអូនម្នាក់មួយ like page ឲ្យនឹង follow ផងងាយស្រួលពេលដែរបងអូនធ្វើការ like ម្ដងទៀតលោតឲ្យបងបងឃើញតែម្ដងណាចាតើបងបងសាបងអូនស្រីម្នាក់មួយម្នាក់មួយណាសាបងអូនស្រីម្នាក់មួយម្នាក់មួយតម្លៃតម្លៃតើបងបងអញ្ចឹងបងស្រីឃើញខមមិនបងបងណាបងបងទាំងអស់គ្នាបងបងណាស្រឡាញ់05អាលីប្រភេទបងមួយនេះតម្លៃគឺកាត់ជូនបងបងត្រឹមតែប្រភេទអាលី05នេះតម្លៃកាត់ជូនបងបងយើងត្រឹមតែម៉ាមប្រភេទនេះបងកាត់ជូនបងបងយើងត្រឹមតែ16900តែប៉ុណ្ណោះជាតម្លៃចរចាបងណាធានាជូនថាមូល 100% ហើយខ្លួនខ្ញុំមាន16,500 16,500ហ៎តើឥឡូវតម្លៃពិសេសជូនបងបងណាតម្លៃពិសេសហ្មងណាបងបងណាចង់បានប្រភេទនេះតម្លៃពិសេសហ្មងណាជាប្រភេទអាលីបងណា16,500បងណាអូយតម្លៃពិសេសខ្លាំងមែនតើតើបងបងណាស្រឡាញ់ប្រភេទនេះតម្លៃកាត់ជូនពិសេសតែម្ដង16,500តែប៉ុណ្ណោះឆ្នាំ05ប្រភេទ LE បងណាឆ្នាំ05ប្រភេទ LE តម្លៃ16,500តែប៉ុណ្ណោះបងបងយើងអើយរស់ទិញអាណាបានបងតលាជូនថាជាប្រភេទរយន្តថ្មីឲ្យស្អាតចាតម្លៃពណ៌សនេះបងយកសនឹងក៏បានបងយកទឹកប្រាក់ក៏បានដែរឆ្នាំគឺឆ្នាំ05ជាប្រភេទរយន្តប្រើបងភ្លើងតម្លៃវិញគឺត្រឹមតែ17,800តែប៉ុណ្ណោះចាតម្លៃត្រឹមតែ17,800តែប៉ុណ្ណោះចំពោះតម្លៃគឺតលាហាងឆេងឲ្យបងបងតែម្ដងណា
តម្លៃគឺបងស្រីតនីហាងឆេងឲ្យបងបងតែម្ដងតនីហាងឆេងហ្មងណាបងបងយើតម្លៃគឺតនីហាងឆេងឲ្យបងបងតែម្ដងតើបងបងធ្វើការ live page នឹងសាមអ្នកមួយណាធ្វើការ live page នឹងសាមអ្នកមួយអូយស្អាតខ្លាំងមែនតើបងបងយើចាពណ៌សនេះឆ្នាំប្រូ5ប្រភេទពងភ្លើងបងណាតម្លៃលក់ជូនកិតជូនបងបងត្រឹមតែ 17,800 ទេតែជាតម្លៃចរចាបងបងធ្វើការធានាគឺបងស្រីបងបងធ្វើការសារបងស្រីធានាទៅលើម៉ាស៊ីននឹងប្រហប់លេខជូនបងបងរយៈពេល2ខែតែម្ដងណាចាបងវិញនយោបងដាក់លេខទូរស័ព្ទក្នុងផេកបងណាបងដាក់លេខទូរស័ព្ទក្នុងផេកណាបងសានចាមាន10,000អត់មានទេបងតម្លៃ10,000យើងមានតែតម្លៃយើងមានតែតម្លៃ12,800 13,000ជាង14,000ជាង15,000អញ្ចឹងណាបងតើបងបងសែនអ្នកមួយណាចូលមកដល់ប្រភេទតាកម៉ាដែលទៅចូលមកដល់ថ្មីមិនទាន់បានធ្វើការលាងសម្អាតចានេះគឺតាកម៉ាយើងចូលមកដល់ថ្មីឲ្យទាន់បានធ្វើការសម្អាតអីទាំងអស់ចាប្រភេទតាកម៉ាបែបនេះគឺយើងមានច្រើនគ្រឿងឲ្យបងប្អូនជ្រើសរើសប៉ាជួយវាហើយបាច់ហៅប៉ាជួយហ្មងនេះឲ្យប្រភេទយើងមានទៀតបងនេះប្រភេទហ៎បងដាក់ប្រភេទនេះអត់ទាន់ធ្វើការលាងសម្អាតទេនេះប្រភេទនេះអត់ទាន់ធ្វើការលាងសម្អាតទេនេះពណ៌ប្រភេទគ្នាបងបងតាបងបងសាមអ្នកមួយសាមអ្នកមួយទៅទៀតបងស្រីចូលដល់រជនមួយបាំងកន្លះសម្រាប់បងបងដែលឆ្លាញ់មួយបាំងកន្លះណាទៀតបងស្រីចូលដល់មួយបាំងកន្លះតាមួយបាំងកន្លះយើងគាត់ស្គាល់ដាក់តម្លៃបាន14,800តាបងបងយើងតាឥឡូវយើងចូលដល់មួយបាំងកន្លះអញ្ចឹងបងបងកុំាទៅណាធ្វើការសាសិនចង់មើលប្រុសចាយប្រុសមានតពណ៌ខៀវឲ្យបងមានពណ៌ខៀវតិចទៀតខ្ញុំបង្ហាញជូនណានេះបងបងណាស្រឡាញ់មួយបាំងកន្លះពណ៌ស្គរពណ៌ស្គរបងណាមិនមែនពណ៌មាសទេគ្រាន់តែបងបងមើលអញ្ចឹងវាចាំងពលឺមើលទៅដូចពណ៌មាសអញ្ចឹងតែមិនមែនមាសទេជាពណ៌ស្គរបៃតងស្អាតខ្លាំងមែនតើឃើញទេពណ៌បៃតងស្អាតណាបងបងឃើញទេអូយស្អាតខ្លាំងណាប្រភេទមួយបាំងកន្លះត្រង់វែងបងបងណាចង់បានត្រង់វែងគឺយើងមានមួយបាំងកន្លះបងណាមានមួយបាំងកន្លះបងបងណាចង់បានមួយបាំងកន្លះគឺបងស្រីមានមួយបាំងកន្លះបងណាមានជាប្រភេទមួយបាំងកន្លះទិញកោកៅមួយមកអាធិអាស្័យទិញឲ្យមួយមកជាប់ទៀតនេះបងប្រភេទមួយបាំងកន្លះនេះមានលក្ខណៈទំនើបជាងមួយបាំងកន្លះផ្សេងដោយសារប្រភេទមួយបាំងកន្លះនេះយើងហៅថាជាប្រភេទមួយបាំងកន្លះ LA វាមានហ្នឹងវាមានកញ្ចក់ក្រមេមានដៃទ្វារក្រមេហើយខាងក្នុងវាមួយនេះខាងក្នុងវាបងស្អាតខ្លាំងមែនតើវារបៀបកូនកាត់តើបងចាមកបាំងកន្លះនេះរបៀបកូនកាត់ខាងក្នុងវាពណ៌ក្រមៅកាត់តនេះស្មោខាងក្រៅហ្នឹងមានក្រមមេមានអីចាប្រភេទនេះរបៀបដូចកូនកាត់អញ្ចឹងយើងហៅឲ្យឈ្មោះថាជាប្រភេទនៃសាំប្រន្ធាមកបាំងកន្លះ LE បងណានេះស្អាតហើយបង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 ណាស្រឡាញ់តបអទ្វារហែកបងណាទ្វារហែកមកបាំងកន្លះនេះទ្វារហែកឆ្នាំគឺឆ្នាំប្រូ5បងបងណាស្រឡាញ់តម្លៃល្អតែម្ដងតើបងបងណាស្រឡាញ់មួយបាំងកន្លះនេះសូមដាក់តម្លៃពាក្យតម្លៃឲ្យបងស្រីមកណាបងបងណាស្រឡាញ់គឺបងស្រីនឹងប្រាប់ជូនថាតម្លៃប៉ុន្មាននេះមកបាំងកន្លះស្អាតខ្លាំងមែនតើជាប្រភេទមកបាំងកន្លះពណ៌ស្គរធំវែងសម្រាប់បងបងដែលរកក្នុងតម្លៃធូរតែបងបងយើងមានតម្លៃធូរមិនមែនមានតម្លៃធូរតាមប្រភេទរជនអន់នោះទេ
យើងមានតម្លៃធូរដែលជាតម្លៃធូរហ្នឹងគឺតម្លៃរថយន្តតាមពណ៌យើងមានតម្លៃធូរតែតាមពណ៌មិនមែនឡានអន់ទេយើងអត់មាននិយាយទៅប្រភេទឡានអន់អន់គឺយើងអត់មាននាំចូលយកមកលក់ទេណាបងបងយើងគឺរថយន្តនីមួយៗគឺចម្រាញ់យកប្រភេទរថយន្តដែលមានគុណភាពជូនបងបងណាចានេះយើងមិនមែនទិញប្រភេទរថយន្តសាលយកមកលក់ជូនបងបងមិនមែនទិញប្រភេទរថយន្តដែលអត់មានគេទិញហើយបានតែទិញយកមកលក់ជូនបងបងអរទេណាធានាជូនតាប្រភេទនេះគឺតម្លៃត្រឹមតែ14,800តែប៉ុណ្ណោះបងបងណាជាតម្លៃចរចា14,800តែជាតម្លៃចរចាស្អាតខ្លាំងមែនតើបងបងធានាជូនចាស្អាតខ្លាំងមែនតើបងប្អូនស្រីធានាជូនបងបងណាធានាជូនបងបងតាមម្ដងណាស្អាតណាបងបងស្អាតមែនតើហ្មងណានិយាយទៅណាពណ៌នេះស្អាតណាមកប៉ាំងកាឡាហ្នឹងគឺ14,800បង14,800ចរចានេះឃើញហើយបងបង14,800ចរចាណាតើបងបងសែម្នាក់មួយសែបអូនស្រីម្នាក់មួយម្នាក់មួយតើបងបងសែបអូនស្រីម្នាក់មួយម្នាក់មួយណាចាយនេះគឺពណ៌ទឹកប្រាក់នេះបងនេះពណ៌ទឹកប្រាក់នេះគឺពណ៌ទឹកប្រាក់នេះសាំប្រន្ទាពណ៌ទឹកប្រាក់បងណាប្រភេទ SA នេះតយូតាប្រុសហែបងបងណាស្រឡាញ់នេះតយូតាប្រុសនេះតម្លៃល្អប្រហើយជូនបងបងយើងណាពីព្រោះតយូតាប្រុសហ្នឹងសល់តែមួយគ្រឿងហ្នឹងទេប្រភេទឆ្នាំ Pro 4 Full Option ប្រភេទឆ្នាំ Pro 4 Full Option តម្លៃល្អហែបងបងណា11.7អ11.8បងណា11.8ព្រោះតានេះបងបងសុំចោះទៀតហែចា11.8ហែបងបងតម្លៃល្អហ្មងណាប្រភេទ Full Option ឆ្នាំ Pro 4 Full Option បងណានេះតោះតាមមកគ្រឿងឯងបងបងអូយស្អាតណាបងបងយើងស្អាតហ្មងណាលោឲ្យឲ្យឲ្យអស័យទាំងកោការមួយមើលសក់ឈឺកនេះស័យទាំងកោការមួយមែននេះបងប្រុសហ่ะឆ្នាំស្រោ4 full option បងណាស្រោ4 full optionនេះពណ៌តយោទឹកអូយស្អាតជីពណ៌នេះពណ៌លេងទៅស្អាតហ្មងលេងទៅកប់ស្រីរីរីហ្មងណាអាចទៅលើមកអាចទៅលើអើប្រទេសនៅក្បែរឡានរត់រត់រត់ទៅប៉ាតាប៉ាគេឆានឡានបកអូនហើយព្រោះតាប៉ាខ្ញុំប្លាជវាសុំលេបអូនស្រីតចាបងនេះខ្ញុំហើយនេះបងនេះខ្ញុំដាក់ឲ្យណាលីបងនេះលេខខ្ញុំបងមួយអេយើងប៉ឹងប៉ុណ្ណឹងបានមែនអូយស្អាតបងបងនេះខាងនេះតាកម៉ាអូយក្តៅអានេះតាកម៉ាខ្ពស់កលបូមកលបូមខ្ពស់ហ្មងនេះស្អាតខ្លាំងណាបងបង
តាបងសែនអ្នកមួយសែនអ្នកមួយណាសែនអ្នកមួយអានេះតាក៏មកអូយើងលេងស្អាតខ្លាំងមែនតើពណ៌ទឹកប្រាក់បងណាទឹកប្រាក់ហើយអានេះមានយ៉ាងស្ពណ៌មួយឈុតហ្មងណាយ៉ាងស្ពណ៌មួយឈុតអូយស្អាតខ្លាំងណាបងបងយើងនេះស្អាតមែនតើបងបងនេះពណ៌ទឹកប្រាក់ញ៉ាំកញ្ញាបងបងស្នាញ់ពេញចិត្តបែដងអូម្នាក់មួយមកចឹងបងបងស្នាញ់ពេញចិត្តដាក់បែដងម្នាក់មួយមកស្អាតខ្លាំងមែនតើតាក៏មកនេះតាបងបងនេះនេះអានេះប្រផេះអានេះប្រផេះនេះ35ធាននេះស្មោផបងភ្លើងធនរាសរោ5មកមានឯងបងមាន07ធនរាគឺបងស្រីមាន07បងណាមាន07អានេះតន់លៀងសមាជាងដាក់សបកកង់ឬអីព្រោះអានេះយើងដោចេញសបកកង់ដែលហួតដេឡេអីគឺយើងដោចេញយើងដោថ្មីចេញយើងដោវាចេញតើបងបងសាមអ្នកមួយណាសាមអ្នកមួយបើសិនជាវាយូរនៅតិចតែតិចបងស្រីធ្វើការបាត់ឡាយណាបើសិនជាវាយូរតិចគឺបងស្រីធ្វើការបាត់ឡាយហើយតិចទៀតចង់មកបងធ្វើការសាបអូនស្រីម្នាក់មួយថតឲ្យផងថតផ្ញើឲ្យផងចាំផ្ញើឲ្យមើលគាត់ថាមានតែទឹកប្រាក់ទេបើពណ៌សមានតែនិកសាន់ពណ៌សមាននិកសាន់ប្រន្ធាហើយបើប្រភេទប៉ុងមួយគឺសបោហ្មងប្រភេទប៉ុងមួយនោះមកមួយគ្រឿងទៀតហើយនោះមកមួយគ្រឿងទៀតហើយប្រផែអឺអឺធ្លាក់លើដៃដល់ប្តីអេអាប្រទេនធ្លាក់ឡើយឯងមកវិញឆ្លើយប្រទេនណៃប្រទេនថាសិវាធ្វើម៉េចថាសិវាថាសិវាធ្វើម៉េចថាថាសិវាមួយមើលសាធុកមួយមើលអូទេណៃអូទេណៃអូអូណៃទៅលើមតាបងបងណាស្រឡាញ់ពណ៌ក្រហមប៉ែតីពណ៌ក្រហមតម្លាក់លេខមកតើឡៃកាក់លុយចាំថ្ងៃយកមកយកហ្មងណាបងនេះគាត់តាមបាច់មើលក្រហមនេះត
អូបងអបងលេមកដៃរឿងបញ្ហាដែលខ្វះខាតអញ្ចឹងគឺបងអាចយកមកវិញបានព្រោះរយន្តទាំងអស់នេះដូចបានប្រាប់បងបងតដែរតដែរអញ្ចឹងជាប្រភេទរយន្តមកទឹកស្រុកគេថ្មីស្រុកខ្មែរអញ្ចឹងនៅពេលណាដែលបងមកផ្លូវឆ្ងាយទៅវានឹងអាចនឹងចេញជាបញ្ហាខ្លាចបងឃើញរយន្តខ្លះវាអត់ចេញជាបញ្ហាឲ្យឃើញទេរយន្តខ្លះបងជិះទៅវានឹងមានបញ្ហាឯងគឺវាលោតឲ្យយើងឃើញបើបានលោតឲ្យឃើញបើបានបងជិះទៅមានបញ្ហាបងយកមកវិញមកគឺយើងធ្វើទៅលែងមានរឿងហើយពីព្រោះរយន្តមកទឹកស្រុកគេអត់ដូចថ្មីស្រុកខ្មែរណាបងអាហ្នឹងគឺខ្ញុំតែងតែនិយាយប្រាប់បងបងគ្រប់គ្នាហ្មងខ្ញុំតែងតែនិយាយប្រាប់បងបងទាំងអស់គ្នាហ្មងរាល់ពេលដែលខ្ញុំ live រាល់ពេលដែលខ្ញុំណែនាំរជនជួនបងបងគឺខ្ញុំតែងតែប្រាប់រជនមកទឹកស្រុកគេបងអត់អាចយកទៅជិះអត់ខូចសោះហ្មងដោយរជនខ្លាញ់គោឯងវាអាចមានរជនខ្លះបងបងយកទៅប្រើទៅគឺអត់ចេះអត់ខូចទេណាបងណារជនខ្លះបងយកទៅប្រើបងទៅតែជិះបានមួយជើងផ្លូវឆ្ងាយទៅស្រាប់តែវាមានបញ្ហាខូចឬក៏ចាញ់អ្វីមួយឬក៏មានបញ្ហាកន្លែងចំណុចណាមួយឲ្យបងឃើញអញ្ចឹងពេលបងបងយកទៅថ្មីថ្មីខាងយើងអត់មានបញ្ហាទេអត់ថាបងយកទៅថ្មីបងជីទៅមានបញ្ហាបងយកមកឲ្យខាងបងអូនស្រីវិញគឺបងអូនស្រីធ្វើជូនទៅប្រាប់បងបងអញ្ចឹងអត់ថាបានរជននឹងមានបញ្ហាគឺខាងឃ្លាំងគឺអយហេតុអីអនៅពេលដែលមានបញ្ហាមកធ្វើឲ្យបងបងទៅរួចជាស្រេចមកធ្វើឲ្យបងបងមកហើយទៅបងបងជីស្រួយលែងមានបញ្ហាហើយពួកប្រភេទរជនមកទឹកសុខគេពេលខ្លះវាអត់ចាញ់ជំងឺយើងមើលឃើញភ្លាមភ្លាមទេដូចបងបងមានជំងឺក្នុងខ្លួនអញ្ចឹងជំងឺខ្លះអត់ចាញ់រោគបញ្ហាឲ្យឃើញភ្លាមភ្លាមដល់យូរបន្តិចទៅវាចាញ់រោគបញ្ហាឲ្យឃើញអញ្ចឹងណាបងតែបងបងបានបងយកទៅប្រើហើយមានបញ្ហាឃើញភ្លាមភ្លាមយកមកវិញគឺយើងធ្វើទៅបាត់ទេបងណាព្រោះដូចបច្ចៈប្រាប់បងបងអញ្ចឹងតែងទៅមានចំណុចណាខ្វះខាតបងបងយកមកខាងឃ្លាំងវិញទេប្រាប់ខាងឃ្លាំងយើងពីព្រោះពេលខ្លះអាចនឹងមើលទៅអាចនឹងមានចន្លោះខ្វះខាតចំណុចណាមួយអរជនយើងច្រើនអញ្ចឹងអាចនឹងមានចន្លោះខ្វះខាតណាមួយអញ្ចឹងណាបងអរគុណច្រើនបងអត់អីណាដែលបងខមមិនប្រាប់ចាំបងយកមកវិញមកបងណាខាងឃ្លាំងធ្វើរៀបចំឲ្យបងបងមកស្រួលជិះបងជិះទៅមានបញ្ហាអញ្ចឹងប្រាប់ទៅយើងស្រួលបងស្រួលធ្វើពីការទៅភ្ញៀវខ្លះគាត់អត់ប្រាប់អត់អីអញ្ចឹងទៅពេលដែលយើងដឹងថាមានបញ្ហាគាត់យកមកទុកចោលឲ្យយើងធ្វើហើយក៏យើងដឹងដែរថាទៅចាប់តាមធ្វើពីចំណុចណាមួយក៏ហេតុអីអញ្ចឹងអរគុណច្រើនសម្រាប់បងៗដែលមានបញ្ហាអីគាត់ប្រាប់យើងមេសេកមកប្រាប់ឬក៏ទេមកប្រាប់អីអញ្ចឹងណាបងអរគុណច្រើនអត់ជាបញ្ហាអីទេចា៎ចា៎នេះអញ្ចឹងបងបងដែលចង់បានគឺយើងមានច្រើនគ្រឿងមែនតើហើយបងបងជ្រើសរើសតាបងបងធ្វើការស្ទះមួយតែមួយចាតាកុមារមានទេបងតាកុមារចង់ লাই បងខទៅសួរបងចាបងបងមិនជឿចៅកូនច្រើនតែចាប់ লাই បងទេសួរបងស្រីណាគាត់ឥឡូវបង লাই តាបងទេមកដាច់តែម្ដងចានេះស្អាតខ្លាំងណាបងនេះហើយតម្លៃគឺមានច្រើនតម្លៃមានតាំងពីតម្លៃទាបរហូតដល់តម្លៃខ្ពស់ចាហើយតម្លៃទាបហ្នឹងមិនមែនមានទៅតាមតម្លៃរជនអានរជនបុកអីឯងយើងមានតាមឆ្នាំតាមពណ៌ប្រភេទឡានចាពណ៌អីបីពណ៌អីអញ្ចឹងតម្លៃធូរចឹងណាបងមានតាមឆ្នាំតាមពណ៌តាកម៉ាត្រោ8តាកម៉ាត្រោ8អត់តន់ចូលឯបងយើងចូលត្រោយើងចូលត្រោត្រោ6ត្រោ5ត្រោ6បងណាត្រោ2ត្រោ5ត្រោ6
ានេះពណ៌ប្រផេះបងនេះពណ៌ប្រផេះប្រផេះនេះវិញនិយាយប្រផេះនេះមានប៉ុង1មានប៉ុង2ប្រផេះនេះមានប៉ុង1មានប៉ុង2ហើយប្រភេទសនោះយើងមានប៉ុង1ប៉ុង2មានប៉ុងភ្លើងនោះអញ្ចឹងមានច្រើនឲ្យបងបងជ្រើសរើសបាទពេលគាត់ជិះទៅវាក្តៅដាក់លេខចង់ចូលអញ្ចឹងនិយាយថាគាត់ជិះស្រួលតែពេលជិះយូរទៅវាមិនក្តៅដាក់លេខចង់ចូលឲ្យគាត់យកមកអាហ្នឹងឲ្យប្រាប់ឲ្យគាត់យកមកវិញតាអញ្ចឹងមកមកយើងវាយូរធ្លាក់ទៅធ្លាក់ទៅណាអញ្ចឹងបងស្រីសុំបាត់ឡាយបងណាសុំបាត់ឡាយឲ្យចាំទៅយកអឺបើយកនេះបងតាណេបអនឡាញជូនបងបងណាយប់នេះបងតាណេបអននឹងឡាយជូនបងបងម្ដងទៀតនៅក្នុងឃ្លាំងលីឆាយណាបងបងយើងបើសិនជាយប់នេះលវលចូលដល់ថ្ងៃស្អែកហើយបងបងយើងចាអញ្ចឹងជំរាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាយបាយ